វេតនេះទួយវេតក្បាលលឹមនេះមុខណាតាមអូធំអត់ព្រោះយកប៉ុណ្ណាណៃล็อกกระดาษมันจะไถหน่อยយកទៅផ្ទះបានហើយវាយកទៅផ្ទះបានហើយវេតឯងបាច់ហូបទេវាយកទៅផ្ទះបានហើយមិនអញ្ចឹងខ្ញុំកាន់យកទៅបានហើយបាទអូអូយកទៅផ្ទះវាបានហើយទៅផ្ទះវាបានហើយនៅនេះសោះចេះថាហួរយកទៅផ្ទះនេះនៅតែ
คนโคอ่ะน้าพี่อยู่เออมุกมาดอนเลยละก็
không phải được đấy đâu.